Bismillahirrahmanirrahim. Alhamdulillah. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya wal mursalin. Nabiyyina Muhammad wa ala alihi wa ashabihi wa man tabi'ahum bi ihsan ila yaumiddin. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Allahumma 'allimna ma yanfa'una wanfa'na bima 'allamtana innaka antal 'alimul hakim. Puan-puan Islam tak mahu cerita serlang. Nak kong merian tak mahu jeng pek puan tengah Jumat. Tengah ini. Nyam leng lược yuk ompi pel belia nika sembah yang Jumat. Thata pel belia nika sembah yang Jumat. Cap rao ompi maung pon man. Hai nung mencob nung maung pon man. Hai nung jumlah tipi ku ye nung lược yuk ompi khutbah Jumat. តើតនបញ្ហាពេលវេលាសម្រាប់សម្បះយ៉ាងយប់នេះមានការខ្លាប់អ៊ូឡាម៉ារវាងជំហរអ៊ូឡាម៉ាហើយនឹងមាត់ហាប់នៅក្នុងអ៊ីម៉ាំហាំបាលីជំហរអ៊ូឡាម៉ាបានលើកឡើងថាពេលវេលាសម្បះយ៉ាងយប់អាចគឺជាពេលវេលាសម្បះយ៉ាងសូហរហើយពេលវេលានៃការបញ្ចប់សម្បះយ៉ាងយប់អាចគឺជាពេលវេលានៃការបញ្ចប់សម្បះយ៉ាងសូហរដែរមានន័យថាម៉ោងដូចគ្នាទាំងអស់ម៉ោងចាប់ផ្ដើមនៅម៉ោងប៉ុន្មានយប់អាចក៏ចាប់ផ្ដើមនៅម៉ោងប៉ុណ្ណោះហើយពេលវេលានៃការចេញវកទូសហូតមានន័យថាវកទូសហូតបញ្ចប់នៅម៉ោងត្រឹមណាសម្រាប់យ៉ាងយប់អាចក៏ត្រូវបញ្ចប់នៅម៉ោងប៉ុណ្ណោះដែរនេះគឺជាទស្សនៈយុមហុរអ៊ូឡាម៉ាដោយលើកឡើងអំពីហាឌីសដែលនាំមកដោយអានស៊ីប៊ីនម៉ាលិករ៉ាឌីយ៉ាឡោះអានគាត់បាននិយាយថាអាននប៊ីសុលឡាហ៍សាឡាំكان يصلي الجمعه حين تميل الشمس មានន័យថា نبي យើង محمد صلى الله عليه وسلم នៅពេលដែលលោកចាប់រំសម្បះយ៉ាងយប់អាចគឺនៅពេលថ្ងៃនេះជ្រេមានន័យថាចូលវកទូសុហូតនេះគឺជាទស្សនៈរបស់អ៊ូឡាម៉ាភិក្ខុយើងហៅថាយុមហុរអ៊ូឡាម៉ាដោយឡែកនៅក្នុងនោះក៏មានទស្សនៈនៅក្នុងមាសាប់អ៊ីម៉ាមហាំបាលីដែលបានលើកឡើងថាគេអនុញ្ញាតឲ្យសម្បះយ៉ាងយប់អាចនេះមុនពេលថ្ងៃជ្រេមានន័យថាមុនពេលចូលវកទូសហូតនេះអាចថាមួយម៉ោងមុនអាចធ្វើបានហើយក៏មានមាសហាប់មានអ៊ូឡាម៉ានៅក្នុងមាសហាប់នេះក៏បានលើកឡើងអ្នកខ្លះបានលើកឡើងថាច្រើនជាងនេះមានន័យថាមុនដល់វកទូសហូតនឹងច្រើនជាងនេះទៀតក៏បានដែររហូតដល់គេចាប់គេនិយាយថាវកទូនៃសម្បះយ៉ាងយប់អាចគឺចាប់ដើមដោយវកទូសម្បះយ៉ាងរយ៉ាអ៊ីដិលរយ៉ាទាំងពីរនឹងដែររយ៉ាអ៊ីដិលអ៊ុតហាឬក៏រយ៉ាអ៊ីដិលអ៊ីដិលហ្វីត្រីឬក៏ម៉ោងសម្បះយ៉ាងទូហាចាប់ដើមនឹងឯងមានន័យថាថ្ងៃរះផុតតែចុងឈើប្រហែលជាមកព្រួញមកលំពេងថាមកប្រហែលជា1ម៉ែត្រជាងកពស់យើងមើលពីចម្ងាយទៅឃើញថាថ្ងៃនេះវារះឡើងនៅទិសខាងកើតហ្នឹងគឺយើងមើលទៅផុតជើងព្រៃប្រហែលជាមួយម៉ែត្រជាងចុះនេះថាជាងចុះមានន័យថាវកទូសម្បះយ៉ាងរយ៉ាទាំងពីរនឹងឯងជាវកទូដែលចាប់បានសម្បះយ៉ាងច្បាស់នេះជាទស្សនៈអ៊ូឡាម៉ាខ្លះនៅក្នុងមាសាប់អ៊ីម៉ាមហាំបាលីប៉ុន្តែបើយើងមើលទៅភ័ស្តុតាងដែលសរិះដែលអ៊ូឡាម៉ាយុមហុរអ៊ូឡាម៉ាគឺឃើញថាវកទូសម្បះយ៉ាងយុមអាត់គឺវកទូសម្បះយ៉ាងសុហូតតែក៏មានអ្នកពង្រឹងទស្សនៈដែលថាអាចសម្បះយ៉ាង
យមអាចនេះមុនវកទូលវកទូលសម្បិយ៉ាងយមអាចនេះអាចថាអមុនចូលវកទូលសម្បិយ៉ាងសូហ៊ុននេះអាចថា1ម៉ោងដោយអ្វីដែលបានលើកឡើងនៅក្នុងមាសាប់អ៊ីម៉ាមហានប៊ាំបាលីនៃអ៊ូឡាម៉ាខ្លះនៅក្នុងមាសាប់នេះអញ្ចឹងមានន័យថានេះគឺជាពេលវេលាសម្បិយ៉ាងយមអាចដែលមានការខិលាប់គ្នាប៉ុន្តែគ្រាន់តែការខិលាប់ខ្លះយើងឃើញថាផោះតាងដែលគាត់យកមកយោងដើម្បីពង្រឹងនៅទេសនានីមួយនីមួយជាពិសេសគឺការធ្វើអ៊ីបាដាតមួយមួយនេះគឺតែងតែលើកឡើងនៅផោះតាងយើងមើលទៅការលើកឡើងនៅផោះតាងរបស់អ៊ូឡាម៉ាទោះបីអ៊ូឡាម៉ានៅក្នុងមជ្ឈមណ្ឌលក៏ដោយក៏យើងអាចយកមកប្រតិបត្តិបានតែឲ្យតែផោះតាងនោះវាជារឿងពិតហើយវាច្បាស់លាស់ច្បាស់លាស់ចឹងយើងសង្កេតឃើញថាយមហូតអ៊ូឡាម៉ាគឺផោះតាងរបស់គាត់រឹងប៉ឹងដោយហេតុនេះបញ្ជាក់ច្បាស់ហើយនឹងអ៊ូឡាម៉ាខ្លះក្នុងមជ្ឈមណ្ឌលអាប៊ូហាំបាលីដែលនិយាយថាអាចធ្វើមុននឹងមិនដល់អាចថាមុននឹង1ម៉ោងក៏មានបញ្ជាក់នៅក្នុងការលើកឡើងជាផុសតាមផងដែរនេះគឺតកតូននឹងបញ្ហាពេលវេលានៃការសម្បិយ៉ាងសម្បិយ៉ាងយមអាចបកទូសម្បិយ៉ាងយមអាចចំណុចទី2គឺតកតូននឹងបញ្ហាខុតរបស់យមអាចយើងដឹងហើយថាអូឡាម៉ាឯកភាពគ្នាថាខុតរបស់គឺជារូបកុនមួយសម្រាប់សម្បិយ៉ាងយមអាចមានន័យសម្បិយ៉ាងយមអាចប្រសិនបើគ្មានគុណរបស់សម្បិយ៉ាងនោះមិនចាត់ទុកថាសម្បិយ៉ាងយមអាចដែលត្រឹមត្រូវទៅតាមអ្វីដែលរ៉ូស៊ូលឡោះសាឡាមលោកនាំមកទេមានន័យខុសពីសុណាររបស់រ៉ូស៊ូលឡោះហើយអញ្ចឹងយមគុណរបស់គឺជាកោសិកាមួយសំខាន់ដែលថាសម្បិយ៉ាងយមអាចសះមិនសះត្រូវតែបូកបញ្ចូលនឹងគុណរបស់ហើយយើងសង្កេតឃើញថាគ្មានសម្បិយ៉ាងយមអាចណាមួយដែលប្រព្រឹត្តទៅទូបីភូមិតិចតូចក្តីធំក្តីដែលហៅថាសម្បិយ៉ាងយមអាចគឺតែងតែមានខុតបះខុតបះនេះហើយអញ្ចឹងមានន័យថាវិជាការចាំបាច់ពីព្រោះនៅនបីយើងមហាម៉ាសសឡាមលោករក្សានៅការសូត្រខុតបះនេះរៀងរាល់សម្បិយ៉ាងយមអាចអញ្ចឹងការរក្សាហើយនឹងសហបត្តិរបស់លោករក្សានេះគឺបង្ហាញអំពីភាពចាំបាច់ដែលត្រូវតែមានខុតបះសម្រាប់សម្បិយ៉ាងយមអាចតើតើនឹងខុតបះនេះដែរថាតើអ្វីទៅជារូបកុននៅក្នុងសម្បិយ៉ាងនៅក្នុងខុតបះយមអាចយើងដឹងទាំងអស់គ្នាហើយថាក្នុងការលើកឡើងរបស់មាសហាប់ទាំង3ដូចក្នុងនោះគឺដូចជាទេសនាដែលនៅក្នុងមាសហាប់អ៊ីម៉ាមសាហ្វីរ៉ូហីម៉ាហ៊ុលឡោះក៏បានលើកឡើងថារូបកុនខុតបះនេះគឺមាន5ហើយមាសហាប់ផ្សេងផ្សេងទៀតក៏មានការឯកភាពគ្នាទេសនាខ្លះគឺមានឯកភាពថារូបកុនខុតបះគឺមាន5ទី1គឺហាមីដុលឡោះមានន័យថាសូត្រអល់ហាំឌូលីឡាណះម៉ាឌូហ៊ូអានឹងសតតាជាហាំឌុលឡោះមានន័យថាតកតូននឹងបញ្ហាការសរសើរចំពោះអល់ឡោះជាម្ចាស់ដែលចាប់ផ្ដើមនៃការសូត្រខុតបះដែលយោងទៅតាមហាឌីសដែលនាំមកដោយយ៉ាប៊ីររ៉ាឌីយ៉ាឡោះអានហ៊ូកានតខុតបាទូហ៊ូសល្លឡោះសាឡាមយ៉ោមលជុំអាទីយ៉ាហ្មីឌុលឡោះវយស្នីអាឡៃប៊ីម៉ាហ៊ូអសអះឡាហ៊ូរ៉ូហ៍មូស្លីមយោងតាមហាឌីសដែលនាំមកដោយយ៉ាប៊ីរគាត់បាននិយាយថាខុតបះរបស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ្វសាឡាមនៅថ្ងៃយុម៉ាតគឺលោកចាប់ផ្ដើមដោយសូត្រអល់ហាំឌូលីឡាតកតូននឹងបញ្ហាការសរសើរវយស្នីអាឡៃការសរសើរទៅលើអល់ឡោះហ៊ូស៊ុបហានវតាឡាតអល់ហាំឌូលីឡាផ្ដើមក៏បានឬក៏ណះម៉ាឌូហ៊ូវណស្តៃនូហ៊ូក៏សត្វតាជាតកតូននឹងបញ្ហាហាមីដុលឡោះទាំងអស់រុកុនទាំង2គឺរុកុនទី2គឺអស្សឡាតុអាឡានាប៊ីសល្លឡោះអាយសាឡាមមានន័យថាសល្លាវ៉ាត់លើនាប៊ីយើងមូហាម៉ាឌុនសល្លឡោះអាយសាឡាមយើងនឹងហៅថាការសល្លាវ៉ាត់លើនាប៊ីគឺក្នុងសម្បិយ៉ាងក៏តាហ៊ីតអាខិតក៏ជាប្រការជារូកុនរូកុនសម្បិយ៉ាងផងដែរដូចគ្នាដែររូកុនខុតបះគឺមានការឯកភាពគ្នាថាការសល្លាវ៉ាត់លើនាប៊ីយើងមូហាម៉ាឌុនសល្លឡោះអាយសាឡាមជារូកុនមួយក្នុងចំណោមរូកុនខុតបះប
រសិនបើគ្មានទេមានន័យថាខុនរបស់នោះគឺមិនសះទេរុកុនទី3គឺវ៉ាស៊ីយ៉ាប៊ីតកវ៉ាឡោះអ៊ូអ៊ីសវយ៉ាលមានន័យថាការវ៉ាស៊ីយ៉ាឲ្យខ្លាចអល់ឡោះជាម្ចាស់អត្តន័យពីព្រោះថាអត្តន័យនៃការសូត្រខុនរបស់នេះគឺសំដៅទៅលើការណែនាំមនុស្សអំពីអំពើល្អរំលឹកមនុស្សឲ្យធ្វើអំពើល្អទៅតាមក្រឹតក្រមច្បាប់ដែលអល់ឡោះជាម្ចាស់ចង់បានហើយនឹងរំលឹកមនុស្សពីការជៀសឆ្ងាយឲ្យឆ្ងាយពីការហាមប្រាមរបស់ច្បាប់សាសនាអ៊ីស្លាមផងដែរអញ្ចឹងនេះគឺជាអត្ថន័យនៃការនៃគុណរបស់នេះគឺចង់សម្ដៅទៅលើជាមេរៀនមួយសំខាន់សម្រាប់គុណរបស់នៅថ្ងៃជុំនេះគឺសំខាន់ណាស់អញ្ចឹងមានន័យថាទៀមទីឲ្យខតីបលើកឡើងអំពីម៉ៅអ៊ីសាការរំលឹកការដាស់តឿនគ្នានៅចំណុចសំខាន់សំខាន់ដែលពាក់ព័ន្ធទៅនឹងការប្រតិបត្តិឲ្យបានសមស្របទៅតាមអ្វីដែលអល់ឡោះជាម្ចាស់បង្កប់ប្រើឬក៏ត្រូវជៀសវាងពីអ្វីដែលអល់ឡោះជាម្ចាស់បានហាមឃាត់អញ្ចឹងនៅក្នុងខុនរបស់នេះគឺតកតូននឹងបញ្ហាការវ៉ាស៊ីយ៉ានេះសំខាន់ណាស់រុកុនទី4គឺត្រូវតែមានអាយ៉ាតកូរ៉ានមួយអាយ៉ាតពីរអាយ៉ាតឬក៏ទៅតាមស្ថានភាពនៃខុនរបស់ពាក់ព័ន្ធនឹងហុកុំអីយើងអាចទាញយកអាយ៉ាតកូរ៉ានដើម្បីបញ្យលប្រាប់ដើម្បីជាការដាស់តឿនរំលឹកអញ្ចឹងខុនរបស់ត្រូវតែមានអាយ៉ាតកូរ៉ានដើម្បីភ្ជាប់មកជាមួយនេះដើម្បីបញ្ជាក់ប្រាប់ព្រោះយោងតាមហាឌីសជាបៀរអ៊ីប៊ុនសាមរ៉ោះគាត់បាននិយាយថាកានរ៉ាស៊ូលឡោះសលឡោះអាឡៃហ៊ីវ៉សាឡាំយ៉ាក្រូអាយ៉ាតមីនអ៊ុលកូរ៉ានវ៉ាយាហ្ស្គូរុនណាសមានន័យថានប៊ីយើងមូហាម៉ាត់សសឡាំលោកបានសូត្រខុតបាហើយភ្ជាប់ជាមួយនឹងការសូត្រខុតបានេះគឺមានអំពីការលើកឡើងអំពីអាយ៉ាតកូរ៉ានដែលរ៉ាស៊ូលសឡាំលោកបានសូត្រកូរ៉ានហើយរំលឹកផ្សេងផ្សេងទៅដល់មនុស្សតើតើនៅបញ្ហាហុកុំផ្សេងផ្សេងហើយយើងដឹងហើយថាគុណរបស់របស់នប៊ីយើងមូហាម៉ាត់សាឡាមគឺលោកហាក់បីដូចជាបញ្ជាតបដើម្បីប្រយុទ្ធមានន័យថាយកចិត្តទុកដាក់ហើយនឹងខ្លីក៏ប៉ុន្តែមានន័យគ្រប់គ្រាន់ណាស់សម្រាប់ប្រវត្តិដែលបង្ហាញអំពីការសូត្រគុណរបស់របស់នប៊ីយើងមូហាម៉ាត់សាឡាមជាងហើយនេះគឺមានបញ្ជាក់នៅក្នុងគីតាបមូស្លីមផងដែររុកុនទី5នៃរុកុនគុណរបស់គឺការឌូអាឲ្យអ្នកមូស្លីមប្រុសស្រីអ្នកមុអ្មីនប្រុសស្រីសម្រាប់ជាកិច្ចចុងក្រោយនៃការសូត្រខុនរបស់ហើយយើងតែងតែឃើញថាខតីបពេលដែលមុនបញ្ចប់សូត្រខុនរបស់នេះបញ្ចប់ខុនរបស់ទី2នេះគឺតែងតែទូអើឲ្យបងប្អូនឥស្លាមទាំងប្រុសស្រីទាំងជិតឆ្ងាយនៅទីណាក៏ដោយគឺទទួលបាននូវការសុំទូអើពីខតីបគ្រប់រូបដើម្បីអល់ឡោះម៉ាបូនដើម្បីអល់ឡោះជួយឲ្យគេបានសុខភាពល្អក៏ដូចជាបានឲ្យជាស្បើយអំពីការឈឺស្កាត់ផ្សេងផ្សេងអញ្ចឹងនេះគឺជារុគុនមួយក្នុងចំណោមរុគុនខុនរបស់ដែលតកតូននឹងបញ្ហាគឺបញ្ហានៃការសុំទូអើអញ្ចឹងនេះគឺជា5រុគុនដែលមានការលើកឡើងនៅការឯកភាពគ្នាភាគច្រើននៃអ៊ូឡាម៉ាបានលើកឡើងថារុគុនទាំង5នេះគឺគ្របដណ្ដប់នៃការភាពត្រឹមត្រូវនៃខុនរបស់ហើយប៉ុន្តែនៅក្នុងមេតហាប់ខ្លះអ៊ូឡាម៉ាខ្លះនៅក្នុងមេតហាប់ដូចជាគេបានលើកឡើងថាដូចជាសេខុលអ៊ីស្លាមអ៊ីប៊្នុតៃមីយ៉ាហើយនឹងកូនសិស្សរបស់គាត់អ៊ីប៊្នុកុយយឹមគាត់បានលើកឡើងថាវ៉ាយិបត្រូវតែមានកាលីម៉ាស់សាហាដាទាំងពីរនៅក្នុងខុនរបស់ទាំងគាត់បន្ថែមថារុកុនខុនរបស់គាត់ត្រូវតែមានកាលីម៉ាស់អស្ហាដុអលឡាអ៊ីឡាហ៊ីឡោះវ៉អស្ហាដុអានណមូហាំម៉ាត់រ៉ាស៊ូលឡោះឬក៏អត្ថន័យដែលតាក់ទងនឹងបញ្ហាកាលីម៉ាស់សាហាដាទាំងពីរនេះនៅក្នុងខុនរបស់ដើម្បីឲ្យខុនរបស់នោះត្រឹមត្រូវចង់និយាយគាត់បន្ថែមជាកាលីម៉ាស់សាហាដាទាំងពីរនេះនៅក្នុងគុតបាសបើអត់មានទេគឺគុតបាសនឹងអត់សះទេនេះជាការតាមទស្សនៈរបស់សៃគុលអ៊ីស្លាមអ៊ីប៊ុនតៃមៀឬក៏កូនសិស្សរបស់គាត់គឺអ៊ីប៊ុនកុយយឹមរ៉ហ៊ីម៉ាហ៊ុមុលឡោះជាមីអាអញ្ចឹងយើងឃើញថា
ជាទម្លាប់នៃការសូត្រខុតបារបស់ខាទីបគឺមិនចោលទេគឺទាំងអស់នេះឯងទាំងរូកុនទាំង5ហើយបញ្ចូលនៅកាលីម៉ាសហាដាសនេះគឺមិនចោលទេនេះគឺមិនចោលទេអញ្ចឹងនេះគឺជាអ្វីដែលតកតូននឹងបញ្ហាការសម្បះយ៉ាងយំអាត់ដែលពាក់ព័ន្ធនឹងពេលវេលាយំអាត់ហើយនឹងខុតបារយំអាត់ហើយអ៊ីនសាអល់ឡោះនៅមេរៀនក្រោយៗទៀតយើងនឹងលើកបន្តទៀតអំពីថាតើសុណាត់នៅក្នុងថ្ងៃយំអាត់គឺមានអីខ្លះឬក៏សុណាត់នៅក្នុងពាក់ព័ន្ធនឹងរូកុនហ្នឹងគឺមានអីខ្លះទៀតដើម្បីបន្ថែមហើយនឹងមិសអាឡាផ្សេងផ្សេងទៀតតទៅនឹងបញ្ហាការសម្បិយយុបាននេះហាសាវ៉ាសលឡាណាប៊ីយីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសហ្វីជម៉ាអ៊ីនអស្សាឡាមូអាឡៃគុមរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតូ